បាទគោរពជំរាបសួរបងប្អូនអរគ្នាជួបជាមួយនឹងខ្ញុំបាទទៀតហើយនៅកន្លឹះខ្លីៗក្នុងការប្រើប្រាស់កម្មវិធី Microsoft Word បាទថ្ងៃនេះផងដែរប្រធានបទរបស់យើងគឺនិយាយអំពី spacing គឺកម្រិតអក្សរបាទ spacing ហ្នឹងគឺកម្រិតអក្សរអញ្ចឹងដោយករណីនេះបាទអញ្ចឹងខ្ញុំមានអត្ថបទនេះមួយអញ្ចឹងក្នុងករណីនេះកន្លែងកម្មវត្ថុនេះអក្សរមួយជួរហ្នឹងវាសរសេរទៅដល់ចុងប្រយោគទៅវាដាក់ពាក្យនេះអត់អស់វាធ្លាក់ចុះបន្ទាត់មកអញ្ចឹងទៅវាអត្ថបទយើងអញ្ចឹងវាអត់ស្អាតអត់ស្តង់ដារអញ្ចឹងយើងត្រូវសេរីពាក្យនេះឲ្យវាដាក់គ្រាន់នៅកន្លែងប្រឡោះប៉ុណ្នេះអញ្ចឹងដើម្បីសេរីអានឹងបានគឺបងប្អូនចូលទៅនេះក្នុង home ហើយយកពាក្យថា font អញ្ចឹងយើងត្រូវ select លើអក្សរដែលយើងចង់កំណត់វាហ្នឹងមកអញ្ចឹងយើងយកពាក្យថា home ហើយចុចកន្លែងកែងហ្នឹងមកពាក្យថា font ហ្នឹងមកហើយយក advanced ហើយកន្លែង spacing បាទអញ្ចឹងកន្លែង spacing ហ្នឹងវាមាន normal គឺធម្មតាទូទៅរបស់យើងហើយ expand នេះគឺកម្រិតឲ្យវាកាន់តែ clear អក្សរកាន់តែ clear គ្នាហើយ condensed ហ្នឹងគឺឲ្យវាគៀកបាទអញ្ចឹងយើងអាចរើសក៏បានឬក៏យើងបន្ថយតម្លើងនៅនេះទៅវាចូលវាអូតូខ្លួនវាហើយអញ្ចឹងឧទាហរណ៍ថាខ្ញុំបន្ថយព្រោះករណីនេះយើងត្រូវបន្ថយកម្រិតហ្នឹងដើម្បីឲ្យវាចូលគៀកគ្នាអញ្ចឹងយើងបន្ថយវាមកឧទាហរណ៍ខ្ញុំបន្ថយតាម4អញ្ចឹង 0.4 អញ្ចឹងសិនអញ្ចឹងអូខេទៅវាឡើងអត់បាទអញ្ចឹងករណីនេះវាឡើងហើយអញ្ចឹងវាឡើងទៅស្អាតហើយអញ្ចឹងគឺត្រូវតាមអ្វីដែលយើងចង់បានហើយអញ្ចឹងឈ្មោះនេះអាចនៅក្រុមអញ្ចឹងបានព្រោះបើរុញទៅលើទាំងអស់គឺវាគៀកគ្នាខ្លាំងបាទអញ្ចឹងករណីបងប្អូនមានអត្ថបទឬក៏វាយអត្ថបទឬក៏ធ្វើកិច្ចការអីមួយករណីដាក់អត់គ្រប់ឬក៏ពេលខ្លះនៅសល់ចន្លោះនេះវាធំវាត្រូវដាក់ទាញទៅអត់អស់ទេតែវាសល់ធំហ្នឹងយើងអាចសេរីនៅកន្លែងនេះបានបាទបញ្ជាក់ម្ដងទៀតគឺ home ហើយចុចកន្លែងកែងពាក្យថា font ហ្នឹងមកហើយយើងយក advanced អញ្ចឹងយើងតម្លើងឬក៏បន្ថយនៅកន្លែងហ្នឹងមកតែយើងត្រូវ select អក្សរមុននឹងចូលទៅហ្នឹងបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯងបាទអរគុណច្រើនគ្រប់លា